ក្រៅពីត្រង់គ្មានផ្លូវទៀនឡើយផ្លូវត្រង់បានរៀមឲ្យហើយផ្លូវទៅព្រះវរបិតាAmen. អរគុណព្រះសូមយើងសូមរៀបតាមទាំងអស់គ្នាដើម្បីបတ်កម្មវិធីនៅរសៀលនេះអរគុណព្រះដែលទ្រង់ឲ្យយើងបានមានពេលវេលាមកថ្វាយបង្គំព្រះអង្គ Hallelujah អរព្រះគិចំចាយទុំគុំអរព្រគុណទ្រង់នៅស្ដីស្រឡាញ់និងស្ដីសង្គ្រោះរបស់ទ្រង់ទុំគុំសូមលំអោនកាយនៅចំពោះទ្រង់នៅវេលាដែលទុំគុំបានបាយចេញពីគ្នាទៅសូមព្រះអង្គគង់ជាមួយថែរក្សាយើងខ្ញុំនិងកូនចៅឲ្យកាន់តែចម្រើនឡើងឲ្យស្ដីរីករាយនៅក្នុងគ្រួសាររបស់យើងកាន់តែជាប់ស្អិតនៅជាមួយទ្រង់ឲ្យយើងកាន់តែចម្រើនដោយសារទ្រង់ជាអ្នករៀបចំជីវិតទុំគុំទាំងអស់គ្នាដោយសារទ្រង់បាននាំកូនចៅទុំគុំឲ្យឃើញស្រីល្អរបស់ទ្រង់ឲ្យឃើញសេចក្តីអំណរដែលទ្រង់ផ្ដល់មកដែលយើងខ្ញុំបានរស់គឺរស់សម្រាប់ថ្វាយបង្គំព្រះអង្គរស់សម្រាប់នាមទ្រង់រស់ដើម្បីនឹងសរសើរនាមកាងព្រះអង្គរហូតដល់ជីវិតទូងគុំអស់ជីវិតទៅសូមព្រះអង្គគង់ជាមួយនឹងបងប្អូនទូងគុំដែលខ្វះខាតតែមានការមិនបានមកថ្វាយបង្គំព្រះអង្គសូមដាស់តឿនចិត្តគេឲ្យមានអំណរឡើងសេចក្តីរីករាយគឺមកពីទ្រង់ទូងគុំសូមអរគុណនៅពេលវេលាដ៏ថ្លៃពិសេសនៅរាសៀននេះទូងគុំសូមថ្វាយនៅចំពោះទ្រង់នៅព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនព្រះអង្គដ៏ប្រទានពរអពុស្ថានសុសសានុគមអនេផងនៅក្រុមជុលសសាព្រះអង្គជាសុ